នៅក្នុងប្រវត្តិរឿងរ៉ាវរបស់ព្រះសិវលីនេះចឹងគឺមានសម្ដែងនៅក្នុងកម្ពីច្រើនណាស់ដូចជាកម្ពីអបទាននិងថេរៈគាថាកម្ពីឧទទានកម្ពីអេកតគៈបាលីធម្មបទព្រះមណៈវគ្គខាងចុងនឹងមានច្រើនសន្ធឹកសន្ធាប់និងរួមសេចក្តីមកខ្ញុំកណ្ដាលខ្ញុំបាននឹងសម្ដែងប្រកេនកណ្ដាលគុណម្ចាស់ទាំងដោយនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធបតមុត្តរៈនឹងលោកក៏បានជ្រះថ្លាក្នុងតំណែងដែលជាភិក្ខុនឹងលើភិក្ខុទាំងឡាយផ្នែកខាងសម្បុរលៀបសការៈនឹងលេខីណាំងយតិទាំងសៃវលីទាំងហ្នឹងបលីចឹងហើយក៏បានបំពេញនៅបន្ទសល់ជាប់តគ្នា7ថ្ងៃដើម្បីប្រាថ្នាតំណែងនឹងព្រះសម្មាសម្ពុទ្ធបតមុត្តរៈទ្រង់ជ្រាបដោយព្រះញាណជាអនាគតក៏បានព្យាករណ៍កលបុត្រនឹងឯងថានឹងត្រូវបានសម្រេចក្នុងតំណែងនឹងដែលជាសាវករបស់ព្រះផ្លូវតូចតូចនៃនគរទៀតពីព្រោះមនុស្សចិញ្ចលតាមទ្វារតូចតូចទាំងឯងទើបមិនបះបោឡើងមិនមានការរើបំរាស់ឡើងអញ្ចឹងក្រូនហ្នឹងក៏បានដឹងក៏បានបិទនៅទ្វារតូចតូចតាមឆែកមើលតាមទ្វារតូចតូចឃើញយ៉ាងណាបិទយ៉ាងនោះឃើញបិទឃើញបិទមនុស្សនៅក្នុងក្រំនឹងឯងមិនអាចចិញ្ចលរួចបាននឹងមានភាពចលាចលវេលាព្រមគ្នាព្រមគ្នានឹងប្រពុតរិកាបញ្ជាប់ទៅក្នុងកាលនោះព្រះនាងសព្វវាសាក៏ប្រសូតព្រះសិវលីមកដោយសិរីសួស្តីដូចជាចាក់ទឹកអំពីក្អមព្រះញាតិវងពពួកញាតិទាំងអស់ប្រំព្រៀបតែនឹងស្រែកយំហើយទៀតព្រោះចង្អៀតចង្អល់តាមតឹងអាណិតឧបាសិកាសព្វវាសាជាច្រើនថ្ងៃណាស់មកហើយដែលនាងមានសេចក្តីលំបាកហើយដល់ទៅកម្រិតប្រុងនឹងស្រែកយំហើយក៏ស្រាប់តែនាំគ្នាសប្បាយរីករាយសើចឡើងញញឹមញញែមទាំងដែលទឹកភ្នែកនឹងមិនតន់ជូតអស់អំពីមុខទាំងនឹងសើចសប្បាយរីករាយក្នុងកាលដែលព្រះស្វាមីបានត្រឡប់ទៅដល់ក្នុងកាលនោះកាលដែលបានប្រសូតព្រះសិលីហើយមានសេចក្តីសប្បាយរីករាយណាស់ក៏បានមានការដាក់ឈ្មោះដាក់នាមថាសិវលីនឹងដោយសេចក្តីថាគឺជាបុគ្គលរំលត់សេចក្តីទុក្ខឲ្យដល់ពួកអ្នករាល់គ្នាព្រោះកាលដែលប្រសូតមកនាំឲ្យអ្នកក្នុងនគរជាពពួកញាតិនឹងសប្បាយរីករាយចិត្តខ្លាំងណាស់នឹងហើយព្រះសិវលីនឹងសម្បូរទៅដោយលាភតាំងទៅទីនៅក្នុងផ្ទៃនៃមាតាទៀតដែលបដិសន្ធិកាលណាមាតានឹងឯងគ្រាន់តែទៅប៉ះពូជស្រូវស្រូវនឹងស្រាប់តែដុះមកណាទៀតហើយយកទៅស្រាប់ព្រោះក្នុងស្រែស្រូវនឹងបានផលលើសគេច្រើនធម្មតាពន់ពេកស្រូវនឹងច្រើននឹងចឹងហើយបើថានៅនឹងជារុកចាប់កាន់ជារុកស្រូវកៅមិនចេះអស់ទេហើយបើថានៅនឹងភេជ្ជៈកាន់ភេជ្ជៈ
អ្នកដតីយកអវ័យអវ័យវិភេជនៈនឹងឲ្យទៀនដល់អ្នកដតីដតីឲ្យកណ្ដាលគឺមិនចេះអស់ទេក្នុងភេជនៈតូចមួយហ្នឹងគឺមិនចេះអស់បើថាដួសបាយបាយមិនចេះអស់ដួសនំនំមិនចេះអស់អាហ្នឹងម្ដាយដែលមិនទាន់បានប្រសូតសៃវលីហ្នឹងដោយអំណាចបុណ្យរបស់សៃវលីហ្នឹងទៀនប៉ុន្តែឲ្យផលជាមួយគ្នាហ្នឹងបុណ្យនឹងបាបនឹងឲ្យផងដែរតែឲ្យដល់នៅសេចក្តីទុក្ខលំបាកដោយសារសៃវលីនៅក្នុងផ្ទៃហ្នឹងដែលភិក្ខុទាំងឡាយបានពោលឡើងថាបុគ្គលដែលនៅក្នុងគួរ7ឆ្នាំ7ខែហើយទុកលំបាកនៅក្នុងគួរនឹងឯង7ថ្ងៃនឹងពាក្យរបស់ភិក្ខុឯទានដែលថា7ឆ្នាំ7ខែ7ថ្ងៃហ្នឹងនៅក្នុងអត្ថកថាគម្ពីរអបទានហើយក៏នឹកឃើញថានឹងបានទៅជាបុគ្គលសម្បូរលាភសក្ការៈយ៉ាងនេះព្រះអាស្រ័យនៃសេចក្តីនេះឯងដែលព្រះដ៏មានឧបាធិព្រះអង្គទ្រង់សម្ដែងអំពីបុព្វកម្មរបស់សៃវលីជាមួយនឹងសព្ពវាសាបាសិកាក្នុងកាលដែលបាត់ទ្វារនគរនោះឯងនឹងដែលព្រះអង្គទ្រង់ប្រាសសម្ដែងនឹងរឿងកម្មពីវិរិយនឹងចង្ណតិនដែលមានការឲ្យផលមកគួរឲ្យខ្លាចផលរបស់បាបណាគួរឲ្យខ្លាចណាស់ចំពោះសេចក្តីទុកដែលកើតឡើងទុកវេទនាតាមផ្លូវកាយទៀតគួរឲ្យខ្លាចដូច្នេះមិនអាចមានអីដោះស្រាយនៅសេចក្តីទុកលំបាកទាំងអស់នេះក្រៅអំពីការបំពេញបុណ្យកុសលហើយនឹងការប្រព្រឹត្តព្រមចរិយធម៌ដើម្បីឲ្យរួចផុតអំពីឧបាទានខន្ធទុកនឹងដែលអាចដើម្បីដោះស្រាយជាមួយសេចក្តីទុកទាំងអស់ហ្នឹងចឹងទាំងហើយចំពោះសព្ពវាសាបាសិកានេះកាលដែលប្រសូតសៃវលីមកបាន4ថ្ងៃបាន3 4ថ្ងៃហ្នឹងក៏ដើម្បីញ៉ាំងសេចក្តីរស់អាជ្រះឆ្លារក្សាសធារបស់ស្វាមីក៏បានឲ្យព្រះស្វាមីហ្នឹងទៅអរតនីព្រះភិក្ខុវីព្រះសម្មាសម្ពុទ្ធមួយលើដោយព្រះភិក្ខុសង្ឃនឹងឯងមកទទួលផត់នៅនឹងផ្ទះនឹងឯងចំនួន7ថ្ងៃកាលដែលព្រះស្វាមីនឹងទៅអរតនីព្រះដ៏មានប្រភាដើម្បីទទួលផត់7ថ្ងៃហ្នឹងនៅពេលហ្នឹងគឺមានការជាប់ទទួលគឺជាប់ពាក្យណាទៀតដើម្បីទទួលដល់ឧបដ្ឋាករបស់ព្រះមហាមោគលានឧបដ្ឋាករបស់ព្រះមហាមោគលាននឹងគឺថានឹងអរតនីព្រះសម្មាសម្ពុទ្ធមួយអលើដោយភិក្ខុសង្ឃនឹងដើម្បីទទួលផត់នៅក្នុងថ្ងៃស្អែកហ្នឹងហើយស្រាប់តែល្ងាចហ្នឹងនាងសុពវាសាហ្នឹងកោលយៈធីតាហ្នឹងឲ្យព្រះស្វាមីទៅអរតនីហ្នឹងចាប់ពីថ្ងៃស្អែកហ្នឹងទៅដែរព្រះដ៏មានប្រភាព្រះអង្គមានព្រះពុទ្ធដីកាឲ្យព្រះមហាមោគលាននឹងទៅចរចាជាមួយនឹងញោមឧបត្ថាកដើម្បីទុកឱកាសឲ្យសព្ពវាសាបាសិកានឹងឯងបានធ្វើទាន7ថ្ងៃចិនបន្តពីនឹងទៅចាំឲ្យញោមឧបត្ថាកនឹងឯងបានធ្វើតទៅព្រះមហាមោគលានកាលដែលទៅជួបញោមឧបត្ថាកហើយប្រស្រ័យចរចាដើម្បីទុកឱកាសឲ្យដល់សព្ពវាសាបាសិការក្សាសទ្ធារបស់ស្វាមីដោយសេចក្តីថាស្វាមីជ្រះថ្លានិងព្រះដ៏មានប្រភពណាស់ដោយបានស្ដាប់ព្រះពុទ្ធដីកាដែលថាសូមអើយ
សពវាសាបាតិកានឹងឯងមានសេចក្តីសុខកុំកបីមានរោគហើយសូមឲ្យបុតនឹងឯងកុំកបីមានរោគប្រសូតចាក់គួរមកណាមកដល់ផ្ទះហ្នឹងទៀតបានជ្រាបដំណឹងហ្នឹងដឹងអញ្ចឹងដឹងថាគិតគូរមើលទៅគឺដំណើរពេលគ្នានឹងប្រពុតរិកានឹងឯងហើយក៏ជ្រះថ្លានឹងព្រះអង្គដូច្នេះភរិយានឹងចង់រក្សាសទ្ធារបស់ស្វាមីនឹងក៏អរតនីព្រះភិក្ខុសង្ឃមានប្រពុតជាប្រធានដើម្បីទទួលចង្ហាន់នឹងបន្ត7ថ្ងៃទាំងហើយកាលដែលព្រះមហាមោគ្គលានទៅប្រស័យជាមួយនឹងញោមឧបត្ថាញោមឧបត្ថានឹងក៏មិនទាន់ព្រមដោយមិនមានលក្ខណ្ឌទេគឺសុំឲ្យព្រះថេរៈធានាអាយុជីវិតឲ្យខ្លួនគាត់ដើម្បីថាក្នុង7ថ្ងៃនេះមិនមានអន្តរាយដើម្បីបានធ្វើទាននឹងពីព្រោះក្រែងនោះស្លាប់ទៅខានបានធ្វើអានឹងគឺព្រមតល់តែសុំឲ្យធានាជីវិត7ថ្ងៃហើយមិនត្រឹមតែប៉ុណ្ណោះគឺសុំឲ្យធានាទ្រព្យសម្បត្តិទៀតផងដើម្បីនឹងថាទុកក្នុងការធ្វើទៀតនឹងឯងទ្រព្យសម្បត្តិនឹង7ថ្ងៃនឹងកុំឲ្យវិនាសដោយចោលលួចភ្លើងឆេះឬក៏ត្រូវវិនាសដោយអន្តរាយទាំងឡាយផ្សេងៗសុំឲ្យព្រះមហាមោគ្គលានធានាមិនត្រឹមតែប៉ុណ្ណោះសុំឲ្យធានាសទ្ធារបស់ខ្ញុំផងនឹងព្រះមហាមោគ្គលានដែលប្រកាសណាគុណម្ចាស់ជ្រាបហើយលោកដែលជាអេតតកៈកម្ពូលខាងរិទ្ធទាំងនឹងកម្ពូលខាងរិទ្ធអិទ្ធិមន្តានាំងយៈទីទាំងមហាមោគ្គលានោនឹងមិនត្រឹមតែប៉ុណ្ណឹងលោកអាចដើម្បីជ្រាបអំពីការមិនអន្តរាយនៃទ្រព្យសម្បត្តិរបស់ញោមឧបថានិងអាយុជីវិតនឹងចឹងបានថាអាត្មាសំធានាពីមុខនឹងចោះនឹងគឺអាយុជីវិតរបស់ញោមហើយនឹងទ្រព្យសម្បត្តិប៉ុន្តែសូមឲ្យញោមធានាសទ្ធាខ្លួនឯងទៅនឹងញោមឧបថានឹងព្រមថាបើដូច្នេះសូមឲ្យសុពវាសាកោលយៈធីតានឹងឯងបានថ្វាយទានដល់ព្រះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធាន7ថ្ងៃសិនចុះចាំខ្ញុំធ្វើតាមក្រោយខ្ញុំធានាសទ្ធាខ្លួនឯងកណាប់គុណចាជ្រាបថាញោមឧបថារបស់ព្រះមហាមោគ្គលាននឹងដែលព្រមធានាសទ្ធាខ្លួនឯងនឹងព្រោះហេតុអីទៀតព្រោះជាបុគ្គលបានប្រះដឹងសច្ចធម៌ហើយនឹងប៉ុន្តែបានជាមុនដំបូងនឹងសុំឲ្យព្រះមោគ្គលាននឹងធានាផងនោះព្រោះលើកឡើងជាវត្ថុសំខាន់ថាអាស្រ័យមានសទ្ធាទើបអាចប្រព្រឹត្តទៅដោយកុសលធម៌បានសំបីមានទ្រព្យសម្បត្តិសំបីមានជីវិតបើអត់សទ្ធាទេក៏មិនអាចបំពេញបុណ្យកុសលបានដែរនឹងអញ្ចឹងណាទៀតមិនអាចបំពេញបុណ្យកុសលបានទេបើអត់សទ្ធាទេនោះដូច្នេះតើតើមានសទ្ធានឹងផងអញ្ចឹងហើយចំពោះព្រះអរិយបុគ្គលលោកមិនមានការកម្រើកនៅក្នុងព្រះពុទ្ធពធប្រចាំទេលោកមិនមានអ៊ីសាមិនមានមច្ឆរិយៈឡើយអញ្ចឹងគឺលោកព្រមដើម្បីធានាសទ្ធាដោយខ្លួនឯងចុះនឹងទានប្រកាសណាគុណម្ចាស់អ្នកដែលឆ្លាតអ្នកដែលឆ្លៀសក្នុងបុណ្យកុសលមិនប្រមាថមិនធ្វេសប្រហែសទេណានឹងមិនប្រមាថមិនធ្វេសប្រហែសទេក្នុងរឿងបុណ្យកុសលគឺមិនមែនមិនដឹងអីសោះហើយអាចដើម្បីនឹងគិតថាចាំថ្ងៃក្រោយចាំខែក្រោយຕ້ອງយើងធ្វើដោយអត់ដឹងថាតើខ្លួននឹងរស់នៅបានដល់ថ្ងៃក្រោយខែក្រោយនឹងផងនឹងដែលប្រតិជនមានសេចក្តីប្រមាថប្រមាថអញ្ចឹងណានឹងអញ្ចឹង
ហើយមានតែដឹងថាថ្ងៃស្អែកហ្នឹងខ្លួនបាននៅរស់ឬក៏ត្រូវស្លាប់អត់ដឹងផងប៉ុន្តែគិតដល់ទៅខែក្រោយឆ្នាំក្រោយនឹងអញ្ចឹងអាហ្នឹងហើយគឺថាសភាពនៃបាប